បាទជំរាបសួរទាំងអស់គ្នាព្រះបាទឈ្មោះអ៊ុំសៅកសោសម្រាប់និស្សិតដែលគាត់ចង់មកក្លាយជា app developer នេះមានតើមានពីផ្នែកអាចថាគាត់ធ្លាប់ជានិស្សិតនៅសាកលវិទ្យាល័យស្រាប់អញ្ចឹងទៅគាត់អាចជានិស្សិតឆ្នាំទី1ដល់ទី2អញ្ចឹងណាបាទសម្រាប់ឆ្នាំទី1ទី2ចប់ឆ្នាំទី2ហ្នឹងជាទូទៅគឺគាត់អាចបន្តមករៀននៅសាលា Instinct យើងលោកមកតែមានរៀនពីវត្តសាលាយើងបានហើយដូចស្អីគាត់មានមូលដ្ឋានគឺច្រើនហើយបាទដូចជាទីច្រើនសកលវិទ្យាល័យគឺបរៀនដូចជា C++ C# Sharp អីទាំងជាមូលដ្ឋានគឺហើយស្លាប់ហ្នឹងយកចូលមកអីទាំងទៅបាទអញ្ចឹងភាសាទាំងប្រមាណហ្នឹងគឺពេលគាត់ចេះហើយគឺគាត់អាចមានគ្រឹះសម្រាប់មករៀនភាសាដាតបានហើយឬមួយក៏ចាប់យកជា native Android developer ហ្នឹងគឺស្រួលតែម្ដងព្រោះ Java ដូចគ្នាហើយបើសិនជាគាត់ចង់ធ្វើជា iOS developer ក៏មិនសូវជាពិបាកដែរដោយសារតែពេលបច្ចុប្បន្ននេះ iOS គឺយើងអាចសរសេរដោយ Swift បានហើយ Swift នេះវាសម្ដែងទៅជាមួយនឹងភាសា Java C# Sharp ឯនឹងវាទម្រង់ខុសគ្នាទីដូចតែវាមិនពិបាកខ្លាំងទេបាទអាហ្នឹងគឺជំនាញទី1គឺសម្រាប់និស្សិតដែលមានមូលដ្ឋាននៅសាកលវិទ្យាល័យស្រាប់ហើយចំណុចទី2គឺសម្រាប់និស្សិតដែលគាត់មាន background ខាង IT ព្រោះថាគាត់ចង់ខ្លាយជា app developer អញ្ចឹងតែ background របស់គាត់អាចមាន business ឬមួយក៏រៀនខាងជំនាញផ្សេងអញ្ចឹងអាហ្នឹងគឺគាត់អាចមានវគ្គនៅក្នុងសាលា Instinct យើងហ្នឹងគឺយើងអាចចូលមករៀនបានដូចគ្នាអញ្ចឹងបន្ទាប់ពីគាត់បានចេះ Java OOP មួយវគ្គទៅគាត់មានមូលដ្ឋានគួរសមហ្នឹងបាទអញ្ចឹងបើគាត់ចង់ចាប់Android native អាហ្នឹងគឺលឿនជាងគេបាទដោយសារតែពី Java មក Android នេះនិយាយទៅថាដូរតែ platform តែភាសាគឺដដែលហើយបើរៀនមក Dart សម្រាប់ធ្វើ factor ហ្នឹងក៏មិនសូវជាពិបាកខ្លាំងដែរដោយសារភាសា Dart គឺវាប្រើទម្រង់ស្រៀងជាមួយនឹង Java ដែរ iOS វាយើងលោតបន្តិចបាទប៉ុន្តែវា iOS ហ្នឹងដំបូងឡើងគេឲ្យរៀនភាសា Swift ហ្នឹងមកដុំធំដែរហើយជាមួយ3នៃ cost ទាំងមូលហ្នឹងអញ្ចឹងក៏មានគាត់មាន background Swift ក៏គាត់អាចរៀននៅក្នុងហ្នឹងទៅក៏អាចចេះបានដូចគ្នាបាទអញ្ចឹងសរុបទីក្តីទៅបើលឿនគឺសកលគឺនិស្សិតដែលចប់នៅសកលវិទ្យាល័យបាទឆ្នាំទី2ហើយបានគឺល្អបំផុតឬមួយក៏ចុះឈ្មោះរៀននៅក្នុង Instinct ទៅបាទរៀនវគ្គ native iOS មួយវគ្គ native Android ឬមួយក៏វគ្គរបស់ខ្ញុំហ្នឹងគឺ factor dart ហ្នឹងដែលជា cross platform ដែលយើងអាចទៅម្ដងទៅសម្រាប់ iOS ហើយនិងសម្រាប់ Android បាទ